សួស្តីប្រិយមិត្តអ្នកសិក្សាទាំងអស់គ្នាខ្ញុំបាទវិសុទ្ធថ្ងៃនេះខ្ញុំបាទនឹងធ្វើការបង្រៀនទាក់ទងជាមួយនឹងការសរសេរកូដ C programming តែខ្ញុំបាទជាសមាជិកថ្មីរបស់ channel YouTube ឬក៏គេហទំព័រ reancomputer101.com បាទមុននឹងយើងចូលទៅដល់ការអនុវត្តសរសេរកូដខ្ញុំនឹងលម្អិតទាក់ទងជាមួយនឹងប្រវត្តិក៏ដូចជា tool មួយចំនួនដែលយើងអាចប្រើប្រាស់ជាមួយនឹង C programming បានបាទអញ្ចឹងសំណួរសួរថាតើអ្វីជាភាសា C អញ្ចឹងភាសា C គឺជាភាសា program មួយដែលត្រូវបានគេបង្កើតឡើងនៅក្នុងឆ្នាំ1972ហើយភាសាហ្នឹងនៅតែជាភាសាមួយដែលមានភាពពេញនិយមហើយត្រូវបានគេប្រើប្រាស់នៅក្នុងការអភិវឌ្ឍទៅលើ operating system databases ឬក៏ application ផ្សេងៗហេតុអីបានជាយើងត្រូវតែរៀនភាសា C ពីព្រោះអីភាគច្រើននៅពេលដែលយើងចាប់ផ្ដើម start programming គេតែងតែឲ្យយើងរៀនភាសា C ដែលសារតែភាសា C គឺជាភាសាមួយបាទនេះជា general នៃ general ជាភាសាមួយដែលមានភាពពេញនិយមនៅក្នុងសកលលោកហើយមួយទៀតគេថាប៉ះសិនបើយើងយល់ដឹងពីភាសា C យើងនឹងអត់មានបញ្ហានៅក្នុងការ learn other programming language ដូចជា Java Python C++ ឬក៏ C ទ្រង់ជួយទេអញ្ចឹងវាមានភាពងាយស្រួលបើសិនបើយើងចេះភាសា C ហើយយើងទៅរៀនភាសាផ្សេងៗទៀតអញ្ចឹងយើងអាចយល់ដឹងពី syntax ដែលសារតែភាគច្រើន syntax អាចស្ទើរតែពេលខ្លះអាចដូចគ្នាខ្លះៗបាទហើយមួយទៀតដែលសារភាសា C ហ្នឹងគឺវាអត់ C special ទេហើយការ compile របស់វាគឺវារត់លឿនបើយើង compare ជាមួយនឹង program ផ្សេងៗដូចជា Java ហើយ Python បាទហើយខ្ញុំនឹងរៀបរាប់តាក់ទងជាមួយនឹង difference between C ហើយនិង C++អញ្ចឹង C++ គឺត្រូវបានគេ develop ចេញពី extension ពីភាសា C ហើយភាសាទាំងពីរបើយើងនិយាយចំទៅស្ទើរតែមាន syntax ដូចគ្នាប៉ុន្តែអ្វីដែលខុសគ្នានោះត្រង់ថាភាសា C++ គឺអាច support បាទ classes ហើយនិង object ដែលភាសា C អត់អាច support បានទេអញ្ចឹងតើតើជាមួយនឹង classes ហើយនិង object ខ្ញុំនឹងលម្អិតនៅក្នុង course C++ programming ដែលជា course មួយបន្តពី course C programming មួយនេះបាទអញ្ចឹងដើម្បី start programming C យើងអញ្ចឹងយើងត្រូវយល់ដឹងអំពី tool ដែលអាចប្រើប្រាស់បានជាមួយនឹងការសរសេរកូដរបស់យើងអញ្ចឹងយើងអាចប្រើប្រាស់ទីមួយ Notepad យើងអាចប្រើតែ C++ យើងអាចប្រើ Code Block ឬក៏ VS គឺ Visual Studio ប៉ុន្តែសម្រាប់ course របស់យើងគឺយើងប្រើ Dev Embarcadero បាទដោយសារតែវា Dev បកហមនេះគឺវាជាថា latest version អញ្ចឹងយើងអាចធ្វើ project តាក់ទងជាមួយនឹង C++ ទៅវាដើរបើយើង compare ជាមួយនឹង Dev Blue ដែលជា old version ហ្នឹងគឺពេលខ្លះយើង run ទៅវា error បាទជួបគ្នានៅវីដេអូក្រោយសូមអរគុណ